យើងទៅមើលព័ត៌មានបន្តនេះគឺពាក់ព័ន្ធទៅនឹងការប្រគំតន្ត្រីអបអរឆ្នាំថ្មីរបស់ Nagawal គឺបានធ្វើឲ្យមានការតាក់ទាញទស្សនិកជននិងអ្នកចូលរួមទស្សនាយ៉ាងច្រើនកកធ្វើឡើងមុខសន្តិការ Nagawal សួនស្បាបាទសួនច្បារសម្ដេចនាយកហ៊ុនសែនតន្ត្រីអបអរឆ្នាំថ្មី3ថ្ងៃជាប់គ្នាដែលរៀបចំឡើងដោយ Nagawal និងសាលារាជធានីភ្នំពេញបានតាក់ទាញមហាជនចូលរួមទស្សនាក៏ដូចជាប្រជាពលរដ្ឋបាទយ៉ាងច្រើនកកដែលធ្វើឡើងនៅសួនច្បារសម្ដេចហ៊ុនសែននៅថ្ងៃទីបារាត្រីថ្ងៃទី20 21និង22ខែមេសាឆ្នាំ2018នេះនៅក្នុងព្រឹត្តិការណ៍នេះសាធារណជនបានរីករាយកំសាន្តជាមួយនឹងរបាំអប្សរាក្រុមភ្លេងជាតិក្រុមតន្ត្រីអន្តរជាតិនិងក្រុមសិរាសកម្មផងដែរក្នុងនោះការពីរាត្រីថ្ងៃសៅរ៍ទី21មេសាមានការសម្ដែងម្ចាស់ពាន The Voice Kids Cambodia នៅកាលទី1គឺកុមារាពេជ្រថៃក្រុមភ្លេងខ្មែរកញ្ញាយូរីហើយនៅរាត្រីចុងក្រោយថ្ងៃអាទិត្យគឺបងប្អូនប្រជាពលរដ្ឋសាធារណជនបានរីករាយជាមួយនឹងជីដេវីតពេជ្រថៃនិងកូនប្រុសទាំង3របស់លោកព្រាបសុវត្ថិផងដែរក្រៅពីការប្រគំតន្ត្រីដើម្បីភាពសប្បាយក៏មានការតុបតែងសួនច្បារជាមួយនឹងរូបតុក្កតាពួងខ្យល់ធំៗព្រមទាំងគេហៅថាមានកម្មវិធីកំសាន្តជាច្រើនចាប់ពីថ្ងៃ13មេសាបានផ្ដល់ដល់សាធារណជននៅអនុសាវរីយ៍មិនអាចបំភ្លេចបានជាច្រើននៃឱកាសនោះឲ្យបានដល់ប្រជាពលរដ្ឋនិងទេសចរទាំងអស់បានទស្សនារីករាយជាមួយនឹងការសម្ដែងសិល្បៈប្រពៃណីខ្មែរនិងការប្រគំតន្ត្រីពីគេហៅថាសិល្បៈកររបស់ខ្មែរយើងរូបតុក្កតាពងខ្យល់ធំៗដ៏ស្អាតស្អាតរួមមានរូបសំណាក់ដែលតំណាងឲ្យឆ្នាំចបង្កងទន្លេមេគង្គរូបកងានពងខ្យល់ធំៗជាច្រើនត្រូវបានដាក់តាំងនៅសួនច្បារសម្ដេចនាយកហ៊ុនសែនទៅមុខសន្តិការ Nagawal ដើម្បីឲ្យប្រជាពលរដ្ឋបានថតរូបលេងជាមួយទុកជាអនុស្សាវរីយ៍ហើយក៏មានការប្រគំតន្ត្រីដ៏ធំនៅក្នុងរាជធានីភ្នំពេញបានដល់ជួនសាធារណជនចូលទស្សនាដោយសេរីដើម្បីអបអរពិធីបុណ្យចូលឆ្នាំខ្មែរ Nagawal ក៏បានប្រកាសពីការផ្ដល់នូវការបញ្ចុះតម្លៃជាពិសេសជាច្រើនដូចជា Buffet ខ្មែររយ៉ាពេលល្ងាចនៅភោជនីយដ្ឋានប៉េងហ្គាជាន់ទី1 Nagawal ចាប់ពីម៉ោង 5:30 ដល់ម៉ោង 9:30 យប់រៀងរាល់ថ្ងៃដែលមានម្ហូបខ្មែរមកពី25រាជធានីខេត្តទូទាំងប្រទេសកម្ពុជាហើយអតិថិជនអាចទស្សនាការសម្ដែងសិល្បៈប្រពៃណីខ្មែរផងដែរគណៈពុជនីថានេះផ្ដល់ជូនការបញ្ចុះតម្លៃពិសេសសម្រាប់ការពិសាជាក្រុមចាប់ពី5នាក់ឡើងទៅផងដែរ